ចាជំរាបសួរសួស្តីពុកម៉ែបងប្អូនអរគ្នាចាខាងមុខផ្សារជ្រៃថ្ងៃនេះបងបងប្អូនមានឆាទាមួយប្រអប់5000រៀលទេបងប្អូនឆាទាចាច្រើនណាស់បងប្អូនញ៉ាំបាន3 4នាក់ដែរចាហើយខាងសាខាទី3ខាងខាងពងពុយបងប្អូនកំពុងតែរវិលហុយហុយរងចាំបងប្អូនជីកកាត់មកពីខាងបាត់ដំបងបងប្អូនអាចឈៀងចូលទិញបាននៅខាងសាខាទី3ចិត្តពំពុយបងប្អូនចិត្តផ្សារពំពុយផ្លូវទល់មុខផ្លូវចូលទៅខាងផ្លូវអង្គបងប្អូនចាហើយក៏មានជ្រក់ជើងជើងមន់ហើយនិងជើងមន់ស៊ីឈွန်មកប្រអប់5000និងមានជ្រក់ត្រសក់ស្រួយដែរត្រក់ស្រូវបងប្អូនចាចាត្រីធានាគុណភាពថ្មីថ្មីស្រស់ស្រស់មួយត្រឹមតែ15000រៀលទេចាចំណែកទាវិញមួយ20000ក្រួច3 10000ក្រួចពងបងប្អូនចាគឺថាធានាខាងថ្មគោលក៏ក៏កំពុងតែរវល់ដែរបងប្អូនអញ្ជើញទៅដល់ខាងថ្មគោលសាខាថ្មគោលបងប្អូនអាចរងរកទិញបានគឺថាឈ្មោះតែមួយទេសាខាតែមួយចែកែត្រីដុតស្លឹកតើយចាខាងផ្សារឃុំជ្រៃក៏កំពុងតែបន្តដំណើរដែររងចាំបងប្អូននៅខាងផ្សារឃុំជ្រៃចាអរគុណច្រើនមួយមួយ។